នេះអឺសំរងស៊ីគាត់ប្រហោះមុននេះបន្តិចមិញហ្នឹងក៏ដាក់ថាតើនរណាបង្កើតវប្បធម៌ហិង្សានិងនិទានភាពនៅកម្ពុជាបាទអញ្ចឹងខ្ញុំនិយាយអាហ្នឹងមុនហ្មងបាទនិយាយរឿងសំរងស៊ីមុនសំរងស៊ីសួរសំណួរថាតើនរណាជាអ្នកបង្កើតវប្បធម៌ហិង្សានិងនិទានភាពនៅកម្ពុជាបាទតាំងតែប៉ុតទៅអឺការបង្កើតវប្បធម៌ហិង្សានិងនិទានភាពនៅកម្ពុជាហ្នឹងអត់បាច់សួរណាទេគឺសំរងស៊ីខ្លួនឯងនឹងមកអ្នកបង្កើតបាទណាខ្ញុំមិនបាច់ទៅរៀបរាប់អីណាណីទេហើយសំរងស៊ីនឹងឯងជាអ្នកញុះញង់បង្កើតឲ្យមានអំពើហិង្សាគ្រប់ទីកន្លែងនៅក្នុងទីក្រុងភ្នំពេញហ្នឹងជំនាន់តែគាត់ធ្វើនយោបាយហ្នឹងគឺគាត់អត់មានមកធ្វើអីទេក្រៅតែពីបំផុសមនុស្សដែលខ្វះការអប់រំហ្នឹងឲ្យប្រើអំពើហិង្សាខ្ញុំលើកឧទាហរណ៍តែមួយទេមួយពីរទេទី1នៅពេលដែលក្រោយបាតកម្មម្ដងបាទគឺគាត់តែងតែបំផុសមនុស្សឲ្យធ្វើអំពើហិង្សាដើម្បីប្រឆាំងនឹងលទ្ធផលរបស់ឆ្នោតមិនមែនធ្វើដោយសន្តិវិធីទេណាបើខ្ញុំចាំ98 2008 98ណារហូតដល់បោះតង់នៅមុខរដ្ឋសភាក៏មានដែរបាទប្រមូលផ្ដុំតវ៉ាដើម្បីប្រើអំពើហិង្សាតថ្លៃអំណាចគឺពីមុនប្រទេសកម្ពុជាក្រៅចិត្ត9មកអត់មានរឿងហិង្សាអីទេក្រៅតែពីការទប់ស្កាត់ជាមួយខ្មែរក្រហមអីហ្នឹងគឺយើងអត់មានប្រើអំពើហិង្សាអីទេក្នុងផ្លូវនយោបាយណាបាទអញ្ចឹងតាំងពីសំរងស៊ីចូលមកស្រុកខ្មែរគឺអំពើហិង្សាមានបាតកម្មហិង្សាមានគ្រប់ទីកន្លែងណាអញ្ចឹងយើងចង់ទៅសួរស្អីតើវប្បធម៌ហិង្សាកើតឡើងពីណាសំរងស៊ីនឹងឯងអ្នកបង្កើតបាទសំរងស៊ីគឺជាស្ថាបនិកបង្កើតនៅវប្បធម៌ហិង្សានៅស្រុកខ្មែរហ្នឹងគឺជាមេខ្លោងញុះញង់មេខ្លោងលាបពណ៌បណ្ដោះផ្នត់គំនិតឲ្យខ្មែរស្អប់គ្នាប្រមាថគ្នាវាយគ្នាណាលៀបពណ៌អានេះចិនអានោះយួនអញ្ចឹងទៅคล้ายទៅជាអំពើហិង្សាជាក់ស្ដែងលទ្ធផលឆ្នាំ2013កន្លងមកនេះគឺសំរងស៊ីកឹមសុខាបានដឹកនាំធ្វើបាតកម្មធំណាណាដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលក្រោយការបោះឆ្នោតឆ្នាំ2013ហ្នឹងរហូតដល់ដឹកនាំណាអ្នកគ្រប់គ្រងហ្នឹងប្រើអំពើហិង្សាដឹកឡានដឹកម៉ូតូដឹកបំផ្លាញរោងចក្រមន្ទីរពេទ្យណាបងប្អូនដឹងហើយព្រឹត្តិការណ៍ឆ្នាំ2013ណាគឺសំរងស៊ីឯងជាស្ថាបនិកបង្កើតនៅវប្បធម៌ហិង្សានៅកម្ពុជានេះសំណាងឲ្យដែលមានណាថ្នាក់ដឹកនាំអត់ធ្មត់សម្ដេចតេជោលោកអត់ធ្មត់ទប់ទល់សភាពការនៅឆ្នាំ2013នេះដោយទុនភ្លុនណាអត់ធ្មត់ខ្លាំងណាស់សូម្បីតែពួកខ្ញុំជាអ្នកគ្រប់គ្រងក៏ទ្រាំមិនបាននឹងការធ្វើសកម្មភាពប្រៃផ្សៃរបស់សំរងស៊ីនិងកឹមសុខាដែរណាឆ្នាំ2013នោះដូច្នេះយើងចាំបាច់ទៅស្អីបង្កើតស្អីតើនរណាបង្កើតបបផលហិង្សានិងមានតនភាពនៅកម្ពុជាសំរងស៊ីនោះសំរងស៊ីគឺជាស្ថាបនិកបង្កើតនៅវប្បធម៌ហិង្សានៅកម្ពុជាផុសតាំងគឺឆ្នាំ2013បងប្អូនមើលឃើញហើយណាវ័យក្រុមហ៊ុនដឹកបំផ្លាញក្រុមចាក់សហគ្រាសដឹកឡានប៉ូលីសដឹកឡាន PM នៅវត្តស្ទឹងមានជ័យបងប្អូនដឹងផ្លូវវែងស្រេងណាមិនដឹងបាទណាហើយឥឡូវមកធ្វើគិញគក់លក់សំស្រែងតើណាបង្កើតអំពើហិង្សាហ៎អញ្ចឹងខ្លួនឯងអ្នកបង្កើតអំពើហិង្សាហើយសួរថាណាអ្នកបង្កើតសំស៊ីដូចចង់សរសៃប្រសាទធ្វើចាស់ទៅកាន់តាំងវែងទៅវែងទៅបាទហើយនីតិរដ្ឋខ្លួនឯងធ្វើខុសច្បាប់អត់ទូខុសត្រូវ
រត់គេចរហូតឥឡូវមកហ្នឹងសមរង្ស៊ីផងតែគេចអីនេះគេចអំពីបាត់ល្មើសរត់គេចអំពីបាត់ល្មើសខ្លួនឯងអត់ទទួលខុសត្រូវបាទខ្លួនឯងអត់ទទួលខុសត្រូវប្រព្រឹត្តល្មើសច្បាប់ហើយរត់គេចពីសំណាញ់ច្បាប់អាហ្នឹងឯងបកកើតឯតនភាពខ្លួនឯងណាសមរង្ស៊ីជាអ្នកបង្កើតនៅវប្បធម៌ហិង្សាហើយនឹងជាស្ថាបនិកនៃតនភាពនៅកម្ពុជាដែរប្រព្រឹត្តបទល្មើសហើយគេចពីបទល្មើសទៀតមិនទទួលខុសត្រូវនឹងបទល្មើសរបស់ខ្លួនអញ្ចឹងយើងទៅដាក់សញ្ញាសួរបង្កើតវេទិកា live show នៅក្នុង Facebook ខ្លួនឯងធ្វើអីបើខ្លួនឯងជាស្ថាបនិកហិង្សាស្ថាបនិកនៃតនភាពនៅកម្ពុជាដែរហើយណាណាមិនខ្ញុំគ្រប់គ្រងរដ្ឋាភិបាលខ្ញុំផ្កាប់មុខទេណាតែលោកឯងមើលខ្លួនឯងទៅបងប្អូនយើងមហាជនប្រជាជនយើងមើលទៅព្រឹត្តិការណ៍ឆ្នាំ2013នរណាអ្នកប្រកាសអំពើហិង្សានរណាអ្នកដឹកនាំបាតកម្មដើរវាយរោងចក្រសហគ្រាសណាដឹកឡានដឹកម៉ូតូពេញទីក្រុងភ្នំពេញណាណាស្ពានអាកាសក្បាលខ្នងនាំគ្នាឡោមព័ទ្ធទីស្នាក់ការប៉ូលីសណាដំបូងយើងប្រើរូបភាពបោះឆ្នោតសំរងស៊ីប្រើរូបភាពបោះឆ្នោតចូលរួមបោះឆ្នោតបោះឆ្នោតចាញ់ប្រើនៅអំពើហិង្សាក្នុងចេតនាបដូររំលំរាជរដ្ឋាភិបាលបាទអញ្ចឹងសំរងស៊ីឆ្លើយថាអើសួរថានរណាប្រកាសអំពើហិង្សាវប្បធម៌ហិង្សានៅកម្ពុជាសំរងស៊ីខ្លួនឯងហ្នឹងឯងណាយើងមើលផ្លូវវែងស្រីឆ្នាំ2013នរណាអ្នកប្រកាសដឹកនាំបាតកម្មពេញទីក្រុងភ្នំពេញដឹកឡានប៉ូលីសដឹកឡាន PM ណាដឹកមន្ទីរពេទ្យវាយបំផ្លាញក្រុមហ៊ុនគេបំផ្លាញរោងចក្រគេតើនរណាមិនសំរងស៊ីមិនកំសខាអញ្ចឹងបើខ្លួនឯងជាអ្នកបកកើតនៅអំពើហិង្សានេះឲ្យសួរថានរណាអ្នកបកកើតបាទរាជរដ្ឋាភិបាលពេលនោះគ្រាន់តែប្រើតួនាទីនិងភារកិច្ចក្នុងនាមជាកម្លាំងមានសមត្ថកិច្ចបង្ក្រាបនៅអំពើហិង្សាទាំងអស់ទេណាអត់មានអរិញរដ្ឋាភិបាលណាទៅប្រើអំពើហិង្សាទេធម្មតាអ្នកឯងធ្វើបដិវត្តផ្ដួលរំលំរាជរដ្ឋាភិបាលបើមិនបង្ក្រាបអ្នកឯងមិនអនុវត្តប្រធានច្បាប់ទុកឲ្យអ្នកឯងផ្ដួលរំលំរដ្ឋាភិបាលដោយស្រួលបាទអាហ្នឹងយើងនិយាយឲ្យវាត្រង់អញ្ចឹងណាខ្ញុំមិនមែនកាន់ជើងណារដ្ឋាភិបាលខ្ញុំផ្កាប់មុខជាមួយទេតែយើងនិយាយអីដែលមើលឃើញបាទហើយនេះតនភាពនេះតនភាពខ្លួនឯងប្រព្រឹត្តបងល្មើសឲ្យរត់គេចទៅរហូតណាឥឡូវងាយគេចទៅសុភ័ង្គអត់រោមទទួលទោសទេណាអញ្ចឹងបានខ្ញុំឃើញមុននឹងឡាយសូខ្ញុំឃើញសំរងស៊ីប្រហោះអាហ្នឹងខ្ញុំគាត់ថាចង់ឆ្លើយប្រាប់ទៅគាត់បន្តិចអ្នកបង្កើតអំពើហិង្សាក៏ដូចជារឿងនិតនភាពហ្នឹងអត់មានណាទេសំរងស៊ីនឹងឯងជាស្ថាបនិកទាំងពីរហ្នឹងទាំងអំពើហិង្សាទាំងនិតនភាពបាទអញ្ចឹងបំភ្លេចសំរងស៊ីចោល